ែរនៅប្រទេសជប៉ុនដាក់ញត្តិទៅរដ្ឋមន្ត្រីការបរទេសជប៉ុនដើម្បីទាមទារឲ្យរដ្ឋាភិបាលជប៉ុនបញ្ឈប់ការផ្តល់ជំនួយឧបត្ថម្ភថវិកាដល់ស្ថាប័នកូចបោលោកហ៊ុនសែនសម្ពោធអគារបញ្ជាការដ្ឋានអង្គរទូលកសាំងក្រោមតម្លៃជាង4លានដុល្លារអាមេរិកក្រោយអាមេរិកបង្កកទ្រព្យមេបញ្ជាការអង្គរលោកហ៊ុនសែនកូចបោបង្ហាញពីលទ្ធផលនៃការចែកបានព័ត៌មានបោះឆ្នោតដល់អ្នកបោះឆ្នោតបានជាង5លាន5សែននាក់ស្នងការដ្ឋានគរបាលខេត្តព្រៃវែងហាត់រៀនបង្ក្រាបបាតកម្មពេលបោះឆ្នោតរួមនឹងព័ត៌មានផ្សេងៗទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានពិស្ដាបាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីពលរដ្ឋខ្មែរនៅប្រទេសជប៉ុនសរសេរញត្តិដាក់ទៅរដ្ឋមន្ត្រីការបរទេសជប៉ុនលោកតារ៉ូកូណូដើម្បីទាមទារឲ្យរដ្ឋាភិបាលប្រទេសជប៉ុនបញ្ឈប់ការផ្ដល់ជំនួយជាការឧបត្ថម្ភថវិកាដល់ស្ថាប័នគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកូចបោនៅក្នុងញត្តិចុះថ្ងៃទី22ខែមិថុនាឆ្នាំ2018នេះពួកគេអំពាវនាវឲ្យរដ្ឋាភិបាលប្រទេសជប៉ុនជួយតម្រង់ទិសកម្ពុជាឲ្យវិលមករកគន្លងប្រជាធិបតេយ្យឡើងវិញបាត់ញាប់ដដែលនេះបន្តថាយើងជំរុញឲ្យរដ្ឋាភិបាលប្រទេសជប៉ុនពង្រឹងជំហររបស់ខ្លួនដើម្បីជំរុញឲ្យមានដំណើរការបោះឆ្នោតស្របច្បាប់មួយនៅកម្ពុជាតាមរយៈការអំពាវនាវឲ្យមានការដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិអ្នកទស្សនយោបាយជាច្រើនរូបនិងអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិអាចចូលរួមនៅក្នុងការប្រកួតប្រជែងនៅក្នុងការបោះឆ្នោតនេះឲ្យបានមុនថ្ងៃទី29ខែកក្កដាខាងមុខនេះពួកគេថាដោយគ្មានវត្តមានគណៈបក្សសង្គ្រោះជាតិពលរដ្ឋពាក់កណ្ដាលប្រទេសនៅកម្ពុជានឹងត្រូវបានដកហូតនៅសិទ្ធិជ្រើសរើសនៅគណៈបក្សដែលពួកគេស្រឡាញ់បានលោកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្ពោធសមិទ្ធផលនានានៅទីបញ្ជាការដ្ឋានអង្គរៈរបស់លោកដែលមានតម្លៃដល់ទៅជាង4លានដុល្លារអាមេរិកក្រោយសហរដ្ឋអាមេរិកបានបង្កកទ្រព្យសម្បត្តិមេបញ្ជាការអង្គរៈរបស់លោកគឺលោកហ៊ីងប៊ុនហៀងដើម្បីជាការព្រមានមួយទៅរបបលោកហ៊ុនសែនដែលបានរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងរំលាយប្រជាធិបតេយ្យនៅកម្ពុជានៅមុនការបោះឆ្នោតជាតិសមិទ្ធផលថ្មីៗនៅទីបញ្ជាការដ្ឋានអង្គរៈរបស់លោកហ៊ុនសែននៅទួលកសាំងស្ថិតនៅក្រុងតាខ្មៅខេត្តកណ្ដាលក្រោមចំណុះអគ្គបញ្ជាការដ្ឋាននៃកងយុទ្ធពលខេមរៈភូមិន្ទនិងក្រោមការគ្រប់គ្រងរបស់ឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងជាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការនៃបញ្ជាការដ្ឋានអង្គរៈលោកហ៊ុនសែនដែលត្រូវបានលោកហ៊ុនសែនសម្ពោធកាលពីថ្ងៃទី21ខែមិថុនារួមមានអគ្គបញ្ជាការដ្ឋានអង្គរៈអគារការិយាល័យអគារទទួលភ្ញៀវសម្រាប់ស្នាក់នៅអគារការិយាល័យមេបញ្ជាការមេបញ្ជាការរងបញ្ជាការដ្ឋានកងអង្គរៈសាលប្រជុំសាលទទួលភ្ញៀវដែលមានបំពាក់នៅសម្ភារៈនិងសមត្ថផលជាច្រើនទៀតដែលមានតម្លៃជាទឹកប្រាក់សរុបរហូតដល់ទៅជាង4លានដុល្លារអាមេរិកលោកហ៊ីងប៊ុនហៀងត្រូវបានប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនស្រង់ប្រសាសន៍នៅក្នុងពិធីសម្ពោធដោយប្រើប្រាស់នៅសមិទ្ធផលទីបញ្ជាការដ្ឋានអង្គរៈលោកហ៊ុនសែននៅទួលកសាំងនេះថាការចំណាយថវិកាសាងសង់អស់ជាង4លានដុល្លារអាមេរិកនេះគឺជាថវិការបស់សប្បុរសជននិងថវិកាផ្ទាល់ខ្លួនរបស់លោកហ៊ុនសែនលោកថាទីតាំងអាគារទីបញ្ជាការដ្ឋានអង្គរៈនេះគឺជាអតីតតំបន់បឹងដែលប្រឈមនឹងការបាក់ស្រុតទើបលោកហ៊ុនសែនបញ្ជាឲ្យសាងសង់ទីតាំងនេះឡើងវិញនៅឆ្នាំ2018នេះដើម្បីទទួលបាននៅអគារស្នាក់នៅនិងការិយាល័យធ្វើការបានល្អប្រសើរបំពាក់ដោយសម្ភារៈយោធាគ្រប់គ្រាន់ក្នុងអ្វីមួយដែលលោកអះអាងថាដើម្បីបុព្វហេតុបំពេញបេសកកម្មការពារជាតិមាតុភូមិមេបញ្ជាការកងអង្គរៈលោកហ៊ុនសែនដែលល្បីឈ្មោះនៅលើឆាកអន្តរជាតិខាងរំលោភសិទ្ធិមនុស្សរូបនេះថ្លែងរំលឹកបន្តទៀតថា
កម្លាំងនៅទីបញ្ជាការដ្ឋានកងអង្គរៈរបស់លោកហ៊ុនសែននេះមានកាតព្វកិច្ចការពារជាតិមាតុភូមិនិងសន្តិសុខរបស់លោកហ៊ុនសែននិងគ្រួសារតកូលហ៊ុនដែលលោកអះអាងថាពិសេសគឺជាកងកម្លាំងសេនាធិការផ្ទាល់សម្រាប់គណៈបញ្ជាការក្រុងភ្នំពេញនិងមានសមត្ថភាពអាចចល័តកងទ័ពបាននៅគ្រប់ទីកន្លែងនៅទូទាំងប្រទេសកម្ពុជាស្របតាមសភាពការជាក់ស្ដែងចាំបាច់ឬដើម្បីទប់ស្កាត់រាល់សភាពការនានាដែលអាចកើតមានឡើងជាយថាហេតុអ្នកវិភាគនយោបាយលោកហងវិទូមើលឃើញថាបើទោះជាថវិកាចំណាយសម្រាប់ការសាងសង់ទីបញ្ជាការដ្ឋានកងអង្គរៈលោកហ៊ុនសែននេះជាថវិកាឧបត្ថម្ភរបស់សប្បុរសជនដែលស្និទ្ធនឹងលោកហ៊ុនសែននិងជាថវិការបស់លោកហ៊ុនសែនខ្លួនឯងក៏ដោយក៏ប៉ុន្តែលោកថាថវិកាទាំងនេះជាថវិកាច្រើនហួសប្រមាណដើម្បីការពារក្រុមគ្រួសារតកូលហ៊ុនខ្លួនឯងលោកបន្តថាប្រសិនបើបញ្ជាការដ្ឋានកងអង្គរៈលោកហ៊ុនសែននេះធ្វើឡើងដើម្បីបុព្វហេតុជាតិនឹងមិនមែនជាបុព្វហេតុបុគ្គលនោះនឹងមិនមានជាបញ្ហាចោតនោះទេតែបញ្ហានៅត្រង់ថាយើងឃើញនៅកន្លងមកអង្គរៈថាដូចជាត្រូវបានបំពាក់បំពន់ពង្រឹងហើយនឹងឧបត្ថម្ភដើម្បីតែគ្រប់គ្រងគណៈបកកម្មាណាចអានឹងគឺរឿងមួយដែលជារឿងដែលគួរស្នាក់បំផុតសម្រាប់ប្រទេសជាតិគឺយើងបារម្ភថានៅពេលណាដែលឧទាហរណ៍ថាមានការផ្លាស់ប្ដូរអំណាចមួយអ្នកថ្មីឡើងមកក្រែងតែអាការអង្គរៈនឹងគាត់មិនគោរពតាមអ្នកថ្មីអញ្ចឹងណាគាត់អាចនឹងការពៀនអ្នកចាស់អញ្ចឹងទៅនឹងគឺធ្វើឲ្យប៉ះពាល់ខ្លាំងលោកហងវិទូបន្តថាជាការប្រសើរប្រសិនបើលោកហ៊ុនសែនយកថាវិការដ៏សម្បើមនេះទៅផ្គត់ផ្គង់ទីហ៊ានដែលនៅយាមកាមការពៀតាមបណ្ដោយព្រំដែនដែលកំពុងតែមានការខ្សត់ខ្សោយផ្នែកជីវភាពនិងសម្ភារៈយោធាស្រាប់នោះលោកថាគណៈបកកណ្ដាលអំណាចនិងលោកហ៊ុនសែនមានភាពឆ្លាតវៃនៅក្នុងការរៀបចំយុទ្ធសាស្ត្រពាក់ព័ន្ធនឹងពេលវេលានៃការសម្ពោធដាក់ឲ្យប្រើប្រាស់សមិទ្ធផលនានានៅទីបញ្ជាការដ្ឋានអង្គរៈរបស់លោកហ៊ុនសែននៅពេលនេះលោកថាការដាក់សម្ពោធនេះគឺជាយុទ្ធសាស្ត្រព្រួយមួយបាញ់បានសត្វពីររបស់គណៈបកកណ្ដាលអំណាចដើម្បីជាការផ្គើនឹងសហរដ្ឋអាមេរិកដែលទើបនឹងដាក់ទណ្ឌកម្មដល់មេអង្គរៈលោកហ៊ុនសែនគឺលោកហ៊ីងប៊ុនហៀងនិងទី2ដើម្បីជាការបំផិតបំភ័យដល់ពលរដ្ឋខ្មែរនៅមុនការបោះឆ្នោតជាតិមកដល់ទីមួយគឺអាចជាការផ្កើនចំពោះសារដ្ឋអាមេរិកដែលថាទោះបីជាមានការបង្កអំពើសម្បត្តិឬក៏មានការដាក់ទណ្ឌកម្មអីក៏កម្ពុជានឹងមិនខ្លាចហើយក៏មិនមានក៏មិនអត់លទ្ធភាពដើម្បីធ្វើដែរអញ្ចឹងណានឹងទីមួយទីពីរវាអាចធ្វើឲ្យបងប្អូនជាប្រជាជនអញ្ចឹងគឺគាត់ញើសគាត់មានការភ័យខ្លាចដែរចំពោះការផ្លាស់ប្ដូរណាមួយណាបាទនេះគឺជាយុទ្ធសាស្ត្រមួយដែលគណៈបកប្រជាជនកម្ពុជាគាត់ប្រកែកលេងហើយគាត់ហ៊ានលេងទៀតបាទទីបញ្ជាការដ្ឋានកងអង្គរៈលោកហ៊ុនសែនត្រូវបានបង្កើតឡើងកាលពីថ្ងៃទី4ខែកញ្ញាឆ្នាំ2009ហើយបែងចែកជាច្រើនផ្នែកជាកងឯកភាពផ្សេងផ្សេងដែលក្នុងនោះរួមមានផ្នែកអន្តរាគមន៍ផ្នែកប្រយុទ្ធសង្គ្រោះសិល្បៈកសិកម្មពេទ្យជាដើមទីបញ្ជាការដ្ឋាននេះកើតចេញពីកងវរៈសេនាតូចលេខ246ដែលជាកងពលបង្កើតឡើងដោយលោកហ៊ុនសែនក្នុងសម័យរដ្ឋកម្ពុជាឆ្នាំ1990របាយការណ៍នានាឲ្យដឹងថាលោកហ៊ុនសែនមានកងអង្គរៈនិងក្រុមតបស្រួចឯកជនត្រៀមប្រយុទ្ធរួចជាស្រេចមិនតិចជាង 3,000 នាក់ឡើយនៅទីបញ្ជាការដ្ឋានរបស់លោកនេះបំពាក់ដោយអាវុធធុនធ្ងន់ទំនើបស្មើនឹងកងយុទ្ធពលខេមរៈភូមិន្ទថ្នាក់ជាតិដែរដែលក្នុងនោះរួមមានយន្តហោះរថក្រោះរថពាសដែកមិនតិចជាង100គ្រឿងនិងកាំជ្រួចហ្វូង BM-21 ជាអាវុធប្រតិកម្មរហ័សជាច្រើនគ្រឿងទៀតផងព្រមទាំងកំភ្លើងគ្រប់ធុនក្រុមការឧបត្ថម្ភរបស់មហាអំណាចចិនកិត្តិរហ័នមកទល់ពេលនេះទីបញ្ជាការដ្ឋានកងអង្គរៈរបស់លោកហ៊ុនសែននេះមានអាយុកាលជិត10ឆ្នាំមកហើយកាលពីឆ្នាំ2010ទីបញ្ជាការដ្ឋានកងអង្គរៈលោកហ៊ុនសែននេះបានចងសម្ព័ន្ធភាពយោធានិងពាណិជ្ជកម្មដែលមិនធ្លាប់មានពីមុនមក
ជាមួយក្រុមហ៊ុនចិនឈ្មោះ United International ដែលគ្រប់គ្រងដោយឈ្មោះចិនឈ្មោះ Fu Xianting ដែលវិនិយោគនៅក្នុងវិស័យទេសចរដ៏ធំនៅកម្ពុជាក្រុមហ៊ុននេះធ្លាប់បានផ្ដល់វិភាគទានជាច្រើនដល់កងអង្គរនេះដែលរួមមានទាំងការផ្ដល់ម៉ូតូចំនួន220គ្រឿងកាលពីឆ្នាំ2009ទីបញ្ជាការដ្ឋានកងអង្គររបស់លោកហ៊ុនសែននេះរងការចោទប្រកាន់ថាមានជាប់ពាក់ព័ន្ធនឹងអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរក្នុងនោះរួមមានការដឹកនាំធ្វើរដ្ឋប្រហារនិងបោកគ្រាប់បែកសម្លាប់វងបាតកោអហិង្សាកាលពីឆ្នាំ1997ការចូលរួមនៅក្នុងអំពើបង្ក្រាបបាតកម្មនិងវាយទាត់ធាក់យ៉ាងដំណំលើតំណាងរាជគណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2015ជាដើមជាច្រើនលើកជាច្រើនសារមន្ត្រីខ្ពស់ក្រាក់ក្រាក់នៃទីបញ្ជាការដ្ឋានកងអង្គរៈរបស់លោកហ៊ុនសែនតែងតែប្រកាសបញ្ញាចិត្តនិងត្រៀមខ្លួនទុកជាស្រេចចេញប្រតិបត្តិការស្ម័គ្រស្លាប់ដើម្បីការពារក្រុមគ្រួសារពូជពងតកូលហ៊ុនក្នុងគ្រប់កលៈទេសៈទាំងអស់មិនត្រឹមតែប៉ុណ្ណោះពួកគេក៏បានប្រកាសផងដែរថានឹងគាំទ្របេក្ខភាពលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីគ្រប់អាណត្តិបានលោកនាងប្រិមនៈស្ដាប់ជាទីមេត្រីតើមេអង្គរៈលោកហ៊ុនសែនលោកហ៊ីងប៊ុនហៀងពិតជាបានបញ្ជាឲ្យប្រព្រឹត្តអំពើហិង្សានានាដែលជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដោយការចាប់ប្រកាន់ដែរឬយ៉ាងណានោះបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍លម្អិតជុំវិញរឿងរ៉ាវនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទសូមអរគុណបាទលោកនាងប្រិមនៈស្ដាប់ជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតគណៈបព្វជនសម្បិចនៅមិនទាន់ទទួលយល់ព្រមលើរបាយការណ៍ស្រាវជ្រាវរបស់សមាគមពាក់ព័ន្ធនឹងករណីគ្រោះថ្នាក់ចរាចរណ៍លើរថយន្តរបស់ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋនៅស្រុកព្រៃនប់ខេត្តព្រះសីហនុកាលពីថ្ងៃទី17ខែមិថុនានៅឡើយទេរបាយការណ៍របស់អគ្គស្នងការនគរបាលជាតិអះអាងថាករណីគ្រោះថ្នាក់ចរាចរណ៍នោះកើតឡើងដោយសារការធ្វេសប្រហែសរបស់អ្នកបើករថយន្តឈ្នួលមន្ត្រីគណៈបព្វជនសម្ពេចឲ្យដឹងថាការសម្រេចទទួលឬមិនទទួលលើរបាយការណ៍នេះនឹងបញ្ជាក់ក្រោយពេលបញ្ចប់បុណ្យសពគម្រប់7ថ្ងៃរបស់អ្នកម្នាងអុកផាឡាបាត់ពីរដ្ឋធានី Washington លោកសេកបណ្ឌិតរាយការណ៍ព័ត៌មាននេះអ្នកនាំពាក្យគណៈបក្វុនស៊ីពេចលោកញៀតប៊ុនចិនឲ្យដឹងនៅថ្ងៃទី21មិថុនាថាមូលហេតុដែលគណៈបកមិនទាន់ផ្ដល់ចម្លើយជុំវិញរបាយការណ៍របស់អគ្គស្នងការនគរបាលជាតិនោះដោយសារតែសមាជិកគណៈបកជាប់រវល់រឿងធ្វើបុណ្យសពអ្នកម្នាងអុកផាឡាមិនទាន់ចប់សពគ្រប់នៅឡើយលោកអះអាងទៀតថាខាងគណបកនឹងជួបប្រជុំគ្នាដើម្បីពិនិត្យលើរបាយការណ៍របស់អគ្គស្នងការនគរបាលជាតិក្រោយពេលបញ្ចប់បុណ្យសពគម្រប់7ថ្ងៃអ្នកម្នាងអុកផាឡាដែលនឹងប្រារព្ធនៅថ្ងៃទី23ខែមិថុនាខាងមុខនេះសិនរឿងស្អីអ្វីវិស័យផ្សេងទៀតហ្នឹងគឺទុកនៅលើសមត្ថកិច្ចទៅគេពិនិត្យគេដោះស្រាយហើយគេនិតិយោបល់គេយ៉ាងណាអាហ្នឹងទីតង់លើនិតិយោបល់សមត្ថកិច្ចទេព្រោះយើងប្រជាពលរដ្ឋនេះយើងនៅសង្ឃឹមទៅលើអាជ្ញាធរហ្នឹងហើយហើយពិនិត្យទៅបើថាយើងផ្លាស់ទីទៅបន្តិចយើងពិនិត្យលទ្ធភាពដែលរបស់អាជ្ញាធរហ្នឹងគេឆ្លើយតបយ៉ាងម៉េចតែយើងព្រោះយើងយ៉ាងម៉េចមិនយើងប្រជុំការដំណំគិតតរទៀតអគ្គស្នងការរងនគរបាលជាតិទទួលបន្ទុកផ្នែកចរាចរណ៍លោកហឹមយ៉ានបានធ្វើសន្និសីទកិច្ចការបង្ហាញពីលទ្ធផលជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍លើរថយន្តព្រះអង្គម្ចាស់នរោត្តមអាណរិទ្ធនៅព្រឹកថ្ងៃទី21មិថុនាដោយអះអាងថាសមត្ថកិច្ចជំនាញបានស្រាវជ្រាវរកឃើញថាឧបទ្ទវហេតុនោះគឺជាគ្រោះថ្នាក់ចរាចរណ៍សុទ្ធសាធដោយសារការធ្វេសប្រហែសរបស់អ្នកបើកបររថយន្តឈ្នួលដែលបានដឹកអ្នកដំណើរលើសចំណុះហើយបើកបរនៅក្នុងល្បឿនលឿនហេតុការនេះគឺជាហេតុការគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឡើងដោយឈ្មោះមិលសារ៉េបានបើកបរធ្វេសប្រហែសមិនប្រុងប្រយ័ត្នបង្កឲ្យមានគ្រោះថ្នាក់បណ្ដាលឲ្យមានការបាត់បង់ជីវិតនិងរងរបួសជាច្រើនអ្នក
ហើយអំពើនេះគឺល្មើសទៅនឹងមាត្រា83និងមាត្រា85នៃច្បាប់ស្តីពីចរាចរណ៍លើទូកហើយអគ្គសង្កាត់ឋានគបាជាតិសូមបដិសេធទៅលើព័ត៌មានទាំងឡាយណាដែលលើកឡើងមិនត្រឹមត្រូវតាមការសិទ្ធិគេនេះគ្រោះថ្នាក់ចរាចរណ៍នេះកើតឡើងដោយសាររថយន្តឈ្នួលដឹកអ្នកដំណើរម៉ាក Highlander មួយគ្រឿងបានបើកបុកចំរថយន្តឬព្រះទីនាងរបស់ព្រះអង្គម្ចាស់នរោត្តមរណរិទ្ធនិងអ្នកមនាងអុកផូឡាដែលបានយាងចុះទៅជួបសម្ណិសនាជាមួយនឹងប្រជាពលរដ្ឋនៅខេត្តកំពតហើយក៏ជួបគ្រោះថ្នាក់ចរាចរណ៍នោះខណៈដែលធ្វើដំណើរនៅលើផ្លូវជាតិលេខ4ក្នុងស្រុកព្រៃនប់ខេត្តព្រះសីហនុកាលពីថ្ងៃទី17មិថុនាគ្រោះថ្នាក់ចរាចរណ៍នោះបណ្តាលឲ្យអ្នកមនាងអុកផូឡាបានទទួលមរណភាពនិងមនុស្ស8នាក់ផ្សេងទៀតរងរបួសធ្ងន់និងស្រាលក្នុងនោះព្រះអង្គម្ចាស់នរោត្តមរណរិទ្ធត្រូវរងរបួសធ្ងន់ហើយបានបញ្ជូនទៅសង្គ្រោះបន្ទាន់ភ្លាមៗនៅ Clinic Sete ខេត្តព្រះសីហនុក្រោយមកក៏បញ្ជូនតាមឧត្តមភិកជ្ជៈមកព្យាបាលនៅក្នុងរាជធានីភ្នំពេញហើយចុងក្រោយនេះទ្រង់បានបញ្ជូនបន្តទៅព្យាបាលនៅមន្ទីរពេទ្យ1នៅក្នុងទីក្រុងបាងកកប្រទេសថៃគណៈបកហ្វុនស៊ីពេជ្រហាក់មានមន្ទិលទៅលើគ្រោះថ្នាក់ចរាចរណ៍ទៅលើព្រះទីនាំងរបស់ព្រះអង្គម្ចាស់នរោត្តមរណរិទ្ធព្រោះនេះជាគ្រោះថ្នាក់លើកទី2ហើយម្យ៉ាងគណៈបកនេះក៏បានទទូចឲ្យសមត្ថកិច្ចស្រាវជ្រាវឲ្យស៊ីជម្រៅទៅលើរឿងនេះថែមទៀតផងលោកញៀបប៊ុនចិនអះអាងថាមកទួលនៅពេលនេះស្ថានភាពជំងឺរបស់ត្រង់រណរិទ្ធបានធូរស្រាលហើយប៉ុន្តែនៅព្រួយបារម្ភអំពីសុវត្ថិភាពដែលបច្ចុប្បន្ននេះកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យក្រៅប្រទេសថែមទាំងមានសមត្ថកិច្ចយាមកាមការពារព្រះអង្គយ៉ាងតឹងរ៉ឹងហើយក្នុងខណៈនោះដែរសមត្ថកិច្ចក៏មិនអនុញ្ញាតឲ្យអ្នកដទៃក្រៅពីខ្សែរាជវង្សនិងអ្នកជំនិតព្រះអង្គបានចូលសួរសុខទុក្ខនោះឡើយខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោចបបង្ហាញពីលទ្ធផលនៃការចែកបានព័ត៌មានបោះឆ្នោតក្នុងរយៈពេលប្រមាណ2សប្តាហ៍កន្លងទៅនេះសេចក្តីប្រកាសព័ត៌មានរបស់កោចបចុះថ្ងៃទី20ខែមិថុនាឲ្យដឹងថាគិតចាប់ពីថ្ងៃទី6ដល់ថ្ងៃទី19ខែមិថុនាកោចបបានចែកបានព័ត៌មានដល់ពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតបានចំនួនជាង5,500,000នាក់ហើយក្នុងចំណោមបានព័ត៌មានដែលត្រៀមចែកជូនប្រជាពលរដ្ឋចំនួនជាង8,000,000សន្លឹកបានព័ត៌មានបោះឆ្នោតជាទម្រង់លិខិតដែលប្រាប់ដល់អ្នកបោះឆ្នោតឲ្យដឹងពីថ្ងៃខែម៉ោងពេលទីតាំងនិងលេខបន្ទប់ឬលេខការិយាល័យដែលត្រូវទៅបោះឆ្នោតតាក់ទងនឹងអ្នកសង្កេតការវិញអគ្គលេខាធិការកោចបោលោកទីមនីថាកាលពីពេលថ្មីៗនេះឲ្យដឹងថាការបោះឆ្នោតអាណត្តិទី6ឆ្នាំ2018នេះនឹងមានអ្នកសង្កេតការជាតិប្រមាណ7,000នាក់និងអ្នកសង្កេតការអន្តរជាតិមកពីប្រមាណ40អង្គការដែលបានចុះឈ្មោះដើម្បីបំពេញភារកិច្ចត្រួតពិនិត្យការបោះឆ្នោតទន្ទឹមគ្នានេះអង្គការតម្លាភាពកម្ពុជានិងអង្គការធំៗពីរទៀតរួមមានគណៈកម្មាធិការជាតិដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Confrel និងអង្គការ Netflix បានប្រកាសមិនចូលរួមសង្កេតការការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខនេះឡើយដោយមានហេតុផលប្រហែលគ្នាថាដោយសារតែបរិយាកាសនយោបាយមិនល្អគណៈបកតូចៗក៏បានសម្ដែងការព្រួយបារម្ភរឿងគ្មានអ្នកជួយសង្កេតការបោះឆ្នោតឯករាជ្យព្រោះអង្គការសង្គមស៊ីវិលធំៗដែលឃ្លាំមើលការបោះឆ្នោតកន្លងមកបានប្រកាសដកខ្លួនចេញពីការសង្កេតការនេះដោយសារតែការរឹតបន្តឹងសិទ្ធិសេរីភាពដល់អង្គការសង្គមស៊ីវិលហើយពលរដ្ឋខ្លាចរងការចោទប្រកាន់ថាពួកគេចូលរួមធ្វើបដិវត្តពណ៌
បាទលោកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីពីខេត្តកំពង់ចាមឯណោះវិញតំណាងប្រជាពលរដ្ឋ30គ្រួសារដែលរងផលប៉ះពាល់ដោយសារការបោះបង្គោលអគិសនីនៅលើដីស្រែនិងដីលំនៅឋានកាលពីថ្ងៃទី21ខែមិថុនាឆ្នាំនេះបាននាំគ្នាបន្តការទាមទារនៅមុខអគិសនីជាតិកម្ពុជាក្រោយពីពួកគាត់បានលើកគ្នាតវ៉ាអស់ជាច្រើនថ្ងៃនៅមុខក្រសួងរៀបចំដែនដីនិងនគរូបនីយកម្មអ្នកការពារសិទ្ធិមនុស្សបានជំរុញឲ្យប្រធានអគិសនីជាតិកម្ពុជានិងពលរដ្ឋមានចំនួនដីធ្លីស្វែងរកដំណោះស្រាយជាមួយគ្នាដើម្បីបញ្ចប់ទំនាស់នេះបាទពីរដ្ឋធានី Washington លោកវ៉ែនសមេតរាយការណ៍ព័ត៌មាននេះពលរដ្ឋបាននាំគ្នាបោះតង់និងដាំបាយហូបនៅមុខអគិសនីជាតិកម្ពុជាដើម្បីទាមទារឲ្យប្រធានស្ថាប័នជាតិមួយនេះចេញមកដោះស្រាយទំនាស់ជាមួយប្រជាពលរដ្ឋតំណាងពលរដ្ឋមានចំនួនដីធ្លីភាគច្រើនគឺជាស្ត្រីពួកគេបានទាមទារឲ្យប្រធានអគិសនីកម្ពុជាលោកកៅរតនៈនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជួយអន្តរាគមន៍ករណីពួកគាត់ទំនាស់ដីធ្លីរវាងប្រជាពលរដ្ឋ30គ្រួសារជាមួយនឹងអាជ្ញាធរអគិសនីខេត្តកំពង់ចាមបានកើតឡើងតាំងពីឆ្នាំ2015ស្ថិតក្នុងក្រុងកំពង់ចាមនិងស្រុកកំពង់សៀមគឺបន្ទាប់ពីអគិសនីកម្ពុជាបានបោះបង្គោលធំធំខ្លះចំដីស្រែនិងខ្លះចំដីលំនៅឋានតែម្ដងប្រជាពលរដ្ឋបាននាំគ្នាសុំកិច្ចអន្តរាគមន៍ពីអាជ្ញាធរមូលដ្ឋានរហូតដល់អាជ្ញាធរខេត្តតាំងពីឆ្នាំ2016ប៉ុន្តែបានត្រឹមតែសន្យាខ្ចោលនិងផ្ដល់សំណងផលប៉ះពាល់ជូនពួកគាត់ក្នុងកម្រិតដែលមិនអាចរស់បានគឺ1ម៉ែត្រការ៉េតម្លៃ72ដុល្លារពលរដ្ឋអះអាងថាពួកគាត់បាននាំគ្នាមករកកិច្ចអន្តរាគមន៍4ថ្ងៃជាប់គ្នាហើយនៅរាជធានីភ្នំពេញគឺសុំការអន្តរាគមន៍នៅក្រសួងរៀបចំដែនដីនិងអគិសនីជាតិកម្ពុជាប៉ុន្តែមន្ត្រីស្ថាប័នទាំងពីរបានរុញដាក់គ្នាសំដាយឲ្យជួយមើលចុះអើអើទៅបាក់បោះទៅលើនេះមកទៅពីខាងនេះទៅតាមខាងខាងទៅតាមទៅចុះទៅខាងពីមកបើមិនជាយ៉ាងនេះបើបែកចាក់ទៅទៅទៅពីបែកទាំងឯងទៅទៅឲ្យមិនទេគុណខាងខាងទៅជានិយាយទៀតឡើយវាអត់ទាំងមកអត់ទេវាទៅទៅដល់បាយទីក្បួនពលរដ្ឋមានចំនួនដីធ្លីម្នាក់គឺអ្នកស្រីមិត្តគឹមថាឲ្យដឹងថាកន្លងមកអាជ្ញាធរអគិសនីកម្ពុជាតែងតែបង្ខិតបង្ខំឲ្យពួកគាត់ទទួលយកសំណង72ដុល្លារក្នុង1ម៉ែត្រការ៉េនោះហើយគម្រាមថាបើមិនទទួលយកទេទោះបីប្តឹងដល់ណាក៏មិនបានលទ្ធផលដែរព្រោះអគិសនីកម្ពុជានេះគឺជាប់ពាក់ព័ន្ធជាមួយនឹងកូនលោកនាយរដ្ឋមន្ត្រីហ៊ុនសែនពលរដ្ឋបន្តថាក្រៅពីបង្ខំឲ្យពួកគាត់ទទួលយកសំណងមិនសមរម្យក្រមមន្ត្រីថ្នាក់ក្រោមជាតិបានចោទពួកគាត់ថាជាក្រុមប្រឆាំងឬក្រុមបដិវត្តពណ៌ជាដើមអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីអាជ្ញាធរអគិសនីនោះទេព្រោះអាជ្ញាធរតែងតែប្រាប់អ្នករាយការណ៍អាស៊ីសេរីវិញថាច្រឡំលេខហើយចុចបិទទូរស័ព្ទគ្រប់ពេលកាលពីថ្ងៃទី10ខែមិថុនាអភិបាលខេត្តកំពង់ចាមលោកគួចំរើនមានប្រសាសន៍ថាតំណោះដីធ្លីនេះបានកើតឡើងយូរណាស់មកហើយហើយគ្រួសារដែលរងផលប៉ះពាល់កន្លងមកខាងអគិសនីកម្ពុជាបានព្យាយាមដោះស្រាយជូនប្រជាពលរដ្ឋជាង 1,000 គ្រួសារហើយពលគឺនៅសល់តែប្រជាពលរដ្ឋ11គ្រួសារទៀតប៉ុណ្ណោះដែលមិនព្រមទទួលដំណោះស្រាយតាមគោលនយោបាយដែលកំណត់ដោយអគិសនីកម្ពុជាលោកគួចំរើនបន្ថែមថាដំណោះស្រាយគោលនយោបាយរបស់អគិសនីកម្ពុជានេះគឺមានការចូលរួមវិដំឡៃត្រឹមត្រូវពីស្ថាប័នឯករាជ្យហើយការដោះស្រាយនេះគឺมันអាចដោះស្រាយជូនប្រជាពលរដ្ឋខុសៗគ្នានោះទេ
លរដ្ឋបដិសេធមិនទទួលយកការបកស្រាយរបស់អភិបាលខេត្តកំពង់ចាមដោយយល់ថានេះជាភាសារបស់មន្ត្រីនិយាយដើម្បីកាន់ជើងអគ្គិសនីខេត្តកំពង់ចាមអ្នកសម្របសម្រួលសមាគមសិទ្ធិមនុស្សប្រចាំខេត្តកំពង់ចាមអ្នកស្រីធីណារិនសង្កេតឃើញថាតាមការស្រាវជ្រាវគឺពលរដ្ឋដែលតវ៉ាទាំងនោះពិតជាម្ចាស់កម្មសិទ្ធិស្របច្បាប់លើដីដែលអគ្គិសនីបានបោះបង្គោលពិតមែនអ្នកស្រីធីណារិនឲ្យដឹងទៀតថាដីដែលពលរដ្ឋប្រមាណ30គ្រួសារកំពុងតវ៉ាពិតជាដីដែលមានទីផ្សារខ្ពស់ដូច្នេះទើបពលរដ្ឋមិនអាចទទួលយកបានតម្លៃ 1.6 ឬ 1.8 ដុល្លារដែលស្មើនឹងប្រមាណ 7,000 រៀលក្នុង1ម៉ែត្រការ៉េសង្គមស៊ីវិលខេត្តកំពង់ចាមរូបនេះយល់ថាអាជ្ញាធរថ្នាក់ជាតិគួរតែគម្រាញដាក់គ្នាឲ្យទទួលយកសំណើពលរដ្ឋព្រមទាំងដោះស្រាយបញ្ចប់ចំនួនទើបបន្តប៉ះពាល់ដល់ស្ថាប័នរដ្ឋផ្សេងទៀតដែលជាប់ពាក់ព័ន្ធព្រោះដីនេះមានស្ថាប័នជាតិច្រើនណាស់ដែលទទួលស្គាល់ថាជាដីស្របច្បាប់របស់ពលរដ្ឋគាត់គួរតែទទួលបាននៅសំណងសំរុំណាយើងកុំព្យាយាមបដិសេធមិនទទួលខុសត្រូវអញ្ចឹងធ្វើឲ្យវាប៉ះពាល់ដល់ស្ថាប័នរដ្ឋដទៃទៀតណាអញ្ចឹងបើសិនជាសុរិយដីមិនចេញមកធ្វើដំណោះស្រាយក្រុមហ៊ុនអតិថិជនកម្ពុជាមិនចេញមកដោះស្រាយអាជ្ញាធរមូលដ្ឋានដែលគាត់បានដឹងច្បាស់អំពីបញ្ហាផលប៉ះពាល់ហ្នឹងមិនចេញមកដោះស្រាយគាត់ហ្នឹងដាក់ទៅបានមហាជនមើលឃើញទូទៅថាមិនទទួលខុសត្រូវនៃការអភិវឌ្ឍរបស់ខ្លួនហ្នឹងឯងក្រមប្រជាពលរដ្ឋ30គ្រួសារមានចំនួនដីធ្លីនៅខណ្ឌកំពង់ចាមបន្តថាការតវ៉ាប្រមាណថ្ងៃនេះពួកគាត់អស់ប្រាក់ទិញម្ហូបហើយប៉ុន្តែពួកគាត់នៅសល់អង្ករខ្លះដែលដាក់មកពីស្រុកទោះជាយ៉ាងណាពលរដ្ឋទាំងនោះបានបដិញ្ញាថាបើទោះតវ៉ាដល់អស់អង្ករដាំបាយហូបក៏ពួកគាត់ត្រូវតែតវ៉ារកដំណោះស្រាយដែរខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាត់លូណានីងប្រិមនៈស្ដាប់ជាទីមេត្រីព័ត៌មានដែលដែលមួយទៀតដើមឈើធំធំស្ថិតនៅក្នុងតំបន់ឧឈានជាតិវរៈជ័យក្នុងខេត្តស្ទឹងត្រែងនិងខេត្តរតនគិរីកំពុងតែទទួលរងនៅការអារំលំជាគំនរទ្រង់ទ្រាយធំធំពីសំណាក់ជនជាតិវៀតណាមជាច្រើនក្រុមនិងត្រៀមដឹកចេញទៅដេប៉ូអាឈើរបស់ក្រុមហ៊ុនវៀតណាមនៅតំបន់នោះសកម្មជនបរិស្ថានថាអញ្ញាធោខេតបានបើកច្រកព្រំដែនជាច្រើនកន្លែងស្ថិតនៅស្រុកអណ្ដូងមាសខេត្តរតនគិរីដែលជាច្រកសម្រាប់នាំឈើចេញទៅប្រទេសវៀតណាមបានលោកហេងសកលរាយការណ៍ព័ត៌មាននេះពីរដ្ឋធានី Washington ឈើមូលធំៗដែលមានមុខកាត់5ទឹកឡើងទៅស្ថិតក្នុងឧឈានជាតិវរៈជ័យកំពុងទទួលរងការកាប់បំផ្លាញធ្វើអាជីវកម្មយ៉ាងពេញទំហឹងពីសំណាក់កម្មករជនជាតិវៀតណាមរាប់រយនាក់ដែលគេសង្ស័យថាឆ្លងដែនខុសច្បាប់សកម្មជនបរិស្ថានថាកម្មករវៀតណាមទាំងនោះប្រើម៉ាស៊ីនអាឈើស្វ័យប្រវត្តិជាមធ្យោបាយអារំលំឈើធំធំត្រៀមដឹកចេញទៅដេប៉ូឈើរបស់ក្រុមហ៊ុនវៀតណាមចំនួន6ដេប៉ូនៅតំបន់ឧឈានជាតិវរៈជ័យសកម្មជនបរិស្ថានលោកហេងស្រស់ឲ្យដឹងនៅថ្ងៃទី21មិថុនាថាបើអាជ្ញាធរច្រកព្រំដែននៅតែបើកដៃឲ្យជនបរទេសចូលកាប់ឈើខុសច្បាប់ក្នុងតំបន់ឧឈានជាតិវរៈជ័យមិនយូរទេព្រៃឈើអភិរក្សមួយនេះនឹងរលាយទាំងស្រុងនៅពេលដល់ក្លេខាងមុខលោកថាច្រកព្រំដែនក្នុងចន្លោះបង្គោលលេខ1ដល់លេខ10ក្នុងស្រុកតាវែងខេត្តរតនគិរីអាជ្ញាធរទើបតែបើកឲ្យដំណើរការអំឡុងឆ្នាំ2017និងច្រកព្រំដែនមួយចំនួនទៀតស្ថិតក្នុងស្រុកអណ្ដូងមាសគឺបើកឲ្យដំណើរការក្នុងអំឡុងឆ្នាំ2016លោកបន្តថែមថាច្រកព្រំដែនទាំងនោះសម្រាប់នាំឈើចេញទៅក្រៅប្រទេសនិងមានសមត្ថកិច្ចការពារព្រំដែនយាមតាំងតែងមិនឲ្យមនុស្សផ្លាច់មកចូលគេប្រើប្រាក់អស់មិនយកមកបង្កគ្នាហើយបានគេចាប់ផ្ដើមឲ្យអាប្រកងហ្នឹងលើដាក់លើអាប្រកងហ្នឹងអាប្រកងស៊ូតលើដាក់លើអាប្រកងហ្នឹងបានគេចាប់ផ្ដើមទឹកទៅប្រទេសគេហ្នឹងនៅក្នុងតំបន់វិរៈជ័យហ្នឹងគឺខែវស្សាគេចាប់ផ្ដើមបញ្ជូនកម្មករគេចូលមករំលំហើយខែប្រាំងបានគេចាប់ផ្ដើមដឹកឈើហ្នឹងចេញទៅប្រទេសណាហ្នឹងហើយមន្ត្រីនៅក្នុងកាយកាច់មែនទេ
ដោយពួកគេមានអាវុធប្រដាយបុរសដដែលបន្ថែមទៀតថាតំបន់ឧឈានជាតិវរៈជ័យមានដេប៉ូស្តុកឈើក្រុមហ៊ុនវៀតណាមចំនួន6កន្លែងដែលគេប្រមូលឈើធំធំចេញពីព្រៃអភិរក្សដើម្បីដឹកជញ្ជូនតាមច្រករបៀងតូចៗទៅក្រៅប្រទេសដែលមានអាជ្ញាធរខ្មែរជាអ្នកសម្របសម្រួលលោកថាឆ្មាំអភិរក្សឧឈានជាតិវរៈជ័យម្នាក់បានបង្ហើបថាមេរបស់គាត់បានទទួលសំណូកពីឈ្មោះឈើខុសច្បាប់ជាធ្នូបើកដៃឲ្យជនល្មើសកាប់និងដឹកជញ្ជូនឈើឆ្លងដែនដោយសេរីលោកបន្ថែមថាប្រជាជនខ្មែរនៅតំបន់នោះបានខកចិត្តនៅគ្រាដែលមានក្រុមហ៊ុនវៀតណាមយ៉ាងច្រើនបានបោះទីតាំងទិញឈើនិងជួលកម្មករអាឈើធ្វើអាជីវកម្មនិងគំរាមពួកគេមិនឲ្យប៉ះពាល់ឈើដែលគេអាចរំលំជាកំណត់ទុកច្រកហ្នឹងគឺច្រករឹតឈើបងបិទមិនឲ្យអ្នកណាឆ្លងកាត់ក្រៅពីអ្នកដឹកចូលដឹកឈើបើអ្នកណាមួយដែលហ៊ានប៉ះពាល់ទៅឈើក្រុមហ៊ុនអ្នកហ្នឹងត្រូវមានទោសជាប់គុកទៅទៀតគឺគេប្រដាំងឲ្យជាប់គុកតែម្ដងក្រុមហ៊ុនខុសច្បាប់ហ្នឹងគឺគេគំរាមទៅដល់ប្រជាជនតូចតាចដែលគាត់រស់ពីជំនាញដែលរស់ពីឈើចាយគំរាមថាបើអ្នកទាំងអស់នោះហ៊ានទៅយកឈើរបស់គេគេនឹងប្រដាំងឲ្យជាប់គុកតែគេហៅថាមកដេញថ្លៃទិញព្រៃបងរំលោះតែម្ដងគឺគេមកគំរាមលំហែកនឹងដល់ប្រជាជនទៀតហើយប្រជាជនមួយចំនួនដែលនិយាយប្រាប់ខ្ញុំនឹងគឺគាត់ថាគាត់មិនសប្បាយអាស៊ីសេរីបានព្យាយាមតាក់ទងអ្នកនាំពាក្យក្រសួងបរិស្ថានលោកសៅសុភិតតែទូរស័ព្ទមិនអាចតាក់ទងបាននៅថ្ងៃទី21មិថុនាឧឈានជាតិវរៈជ័យស្ថិតក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងនិងស្រុកអណ្ដូងមាសស្រុកតាវែងក្នុងខេត្តរតនគិរីត្រូវបានអតីតព្រះមហាក្សត្រព្រះនរោត្តមសីហនុចេញព្រះរាជក្រឹត្យកំណត់ជាព្រៃអភិរក្សដែលមានផ្ទៃដីជាង330,000ហិកតាកាលពីខែវិច្ឆិកាឆ្នាំ1993ព្រៃអភិរក្សនេះមានព្រំប្រទល់ជាប់ប្រទេសឡាវនិងប្រទេសវៀតណាមហើយរបបលហ៊ុនសែនបានបញ្ជូនឆ្មាំអភិរក្សជាច្រើនអ្នកប្រចាំការនៅតំបន់នោះនឹងបានសាងសង់ទីស្នាក់ការកាលពីដើមឆ្នាំ2018សមាជិកនៅតំបន់នោះនិងមន្ត្រីបរិស្ថានប្រដាប់ដោយអាវុធបានហាមឃាត់ក្រុមយុវជនការពារបរិស្ថាននិងក្រុមអ្នកកសែតមិនឲ្យចុះទៅទីតាំងនោះដោយចោទថាជាក្រុមញុះញង់និងបង្កចលាចលថែមទាំងប្រមាណឲ្យពួកគេត្រឡប់ទៅវិញបើមិនដូច្នេះទេគេនឹងចាប់ដាក់គុកប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យបញ្យលថាការបើកច្រកព្រំដែនគឺជាសមត្ថកិច្ចរបស់ក្រសួងមហាផ្ទៃលោកថាប្រសិនបើមានការបើកច្រកព្រំដែនណាមួយដែលផ្ទុយពីគោលការណ៍របស់ក្រសួងមហាផ្ទៃគឺជាទង្វើខុសច្បាប់លោកផ្ដល់មតិថាក្រសួងមហាផ្ទៃគួរតែចោះស៊ើបអង្កេតពីភាពមិនប្រក្រតីនៃការបើកច្រកព្រំដែននៅតំបន់នោះដើម្បីលុបបំបាត់ភាពហិនហោចធនធានធម្មជាតិនិងទប់ស្កាត់ការឆ្លងដែនចូលដីខ្មែរខុសច្បាប់ជួនដងមានអីហ្នឹងវាមានអត្ថភាពច្រើនណាស់ទៅលើរឿងរត់ពន្ធឈើច្រកហ្នឹងខ្ញុំគិតថាមិនដឹងថាតើវាជាប្រភេទច្រកដែលខុសច្បាប់ឬក៏ស្របច្បាប់ឯណាប៉ុន្តែរដ្ឋថាបានគួរពិចារណាបិទច្រករបស់ហ្នឹងចោលឲ្យអស់ដើម្បីធានានៅការពារនៅបទល្មើសផ្សេងផ្សេងដូចជាបទល្មើសព្រៃឈើបទល្មើសតែពាក់ព័ន្ធនឹងសេដ្ឋកិច្ចអីជាដើមដែរក្រៅតែពីរត់ពន្ធឈើហ្នឹងខ្ញុំគិតថាបទល្មើសសត្វព្រៃក៏វាអាចទៅតាមនឹងដែរលោកសនជ័យបន្ថែមថាប្រសិនបើច្រកព្រំដែននៅតំបន់នោះជាច្រកខុសច្បាប់អាចនឹងមានមនុស្សឆ្លងដែនចូលដីខ្មែរខុសច្បាប់ដែរលោកថាជាគោលការណ៍ការចេញចូលច្រកព្រំដែនត្រូវតែមានការត្រួតពិនិត្យអត្តសញ្ញាណអ្នកធ្វើដំណើរដែលទាមទារឲ្យមានលិខិតឆ្លងដែននិងឯកសារពាក់ព័ន្ធជាដើមខ្ញុំហេងសកលអាស៊ីសេរី Washingtonបានលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីចៅក្រមស៊ើបសួរសាលាដំបងខេត្តព្រះសីហនុលោកលូតផារីកាលពីថ្ងៃទី21ខែមិថុនាឆ្នាំនេះបានចេញដីកាបង្គាប់ឲ្យឃុំខ្លួនបរិសុទ្ធជនជាតិចិនចំនួន10នាក់ជាបណ្ដោះអាសន្នក្រំបាត់ចោតបង្កហិង្សាដោយចេតនាមានស្ថានសម្ងន់ទោសដែលប្រព្រឹត្តទៅលើជនជាតិចិនដូចគ្នានៅចំណុចជាន់ទី1នៃកាស៊ីណូឈ្មោះ New Golden Well ស្ថិតនៅក្នុងក្រុងព្រះសីហនុខេត្តព្រះសីហនុក្នុងការនគរបាលខេត្តព្រះសីហនុលោកជួននរិនថ្លែងប្រាប់កាសែតក្នុងស្រុក
កាលពីថ្ងៃទី21ខែមិថុនាម្សិលមិញថាអំពើហឹង្សានេះបានកើតឡើងកាលពីថ្ងៃទី19ខែមិថុនាដោយជនជាតិចិនមួយក្រុមបានចាប់ជនរងគ្រោះជាជនជាតិចិនដូចគ្នាចំនួន2នាក់វាយដំទាត់ធាក់បណ្តាលឲ្យសន្លប់នឹងចាប់ដាក់នៅក្នុងរថយន្តដើម្បីប្រព្រឹត្តអំពើល្មើសជាបន្តទៀតទៅលើជនរងគ្រោះនេះមិនមែនជាលើកទី1ទេដែលជនជាតិចិនប្រព្រឹត្តបទល្មើសនៅទឹកដីកម្ពុជាវត្តមានដ៏ច្រើនលើសលប់នៃជនជាតិចិននៅលើទឹកដីកម្ពុជាបានបង្កឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងអំពីបញ្ហាសន្តិសុខសវត្ថិភាពនិងសេដ្ឋកិច្ចនៅតំបន់ខេត្តសំខាន់ៗមួយចំនួននៃប្រទេសកម្ពុជាដូចជានៅខេត្តព្រះសីហនុសៀមរាបនិងរាជធានីភ្នំពេញជាដើមជនជាតិចិនទាំងនោះតែងតែប្រើអំពើហិង្សាកាប់ចាក់គ្នានិងការប្រមូលផ្ដុំគ្នាប្រព្រឹត្តអំពើចាប់ចម្រិតតាមប្រព័ន្ធអ៊ីនធឺណិតជាដើមគិតចាប់ពីឆ្នាំ2012មកយ៉ាងហោចណាស់មានជនជាតិចិននិងចិនតៃវ៉ាន់ចំនួនជាង 1,000 នាក់ហើយត្រូវបានអាជ្ញាធរកម្ពុជាចាប់បញ្ជូនទៅប្រទេសចិនវិញក្រោយពីរកឃើញថាពួកគេមានជាប់ពាក់ព័ន្ធនឹងបទល្មើសចម្រិតទារប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតនេះបានលោកនាងប្រិមនៈស្ដាប់ជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទមានរិទ្ធពីរដ្ឋធានី Washington បាទជាបន្តទៅទៀតនេះសូមលោកនាងរងចាំស្ដាប់សេចក្តីរីកាផ្សេងផ្សេងទៀតនៃការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទលោកនាងកញ្ញានិងប្រិមនៈស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរីកាពិស្ដានឹងបတ်សម្ភារផ្ដោតអំពីសាក់សៃថាលោកហ៊ីងប៊ុនហៀងជាអ្នកបញ្ជាក្រុមអង្គរៈរបស់លោកឲ្យប្រព្រឹត្តអំពើហិង្សាលើតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2015អ្នកវិភាគព្រួយបារម្ភអំពីវិបត្តិនយោបាយថ្មីមួយទៀតដោយសារតែភាពច្របូកច្របល់ជុំវិញដំណើរការបោះឆ្នោតបច្ចុប្បន្ននេះបတ်សម្ភារជាមួយប្រធានគណៈបក្សខ្មែរក្រោកហើយនៅចុងកម្មវិធីលោកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់បាទសូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រីសេចក្តីរាយការណ៍ពីស្ដាបានលោកនាងប្រិមនាស្ដាប់ជាទីមេត្រីមេកងអង្គរៈរបស់លោកហ៊ុនសែនគឺលោកហ៊ីងប៊ុនហៀងគឺជាបុគ្គលទី1ហើយដែលត្រូវសហរដ្ឋអាមេរិកដាក់ក្នុងបញ្ជីខ្មៅបង្កកទ្រព្យសម្បត្តិព្រោះមេធាហានផ្កាយមាស4រូបនេះមានពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាករណីទាំងនោះរួមមានដូចជាការវាយតម្លាងរាជគណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2015ជាភស្តុតាងនិងករណីមួយចំនួនទៀតដែលរដ្ឋាភិបាលអាមេរិកបានរកឃើញតាមមេអង្គរៈរូបនេះពិតជាបានប្រព្រឹត្តដោយតាមការចាប់ប្រកាន់ដែរឬយ៉ាងណានោះបាទសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកសេកបណ្ឌិតជុំវិញរឿងនេះដូចតទៅទោះបីជាលោកហ៊ីងប៊ុនហៀងមិនចេញមុខមកវាយអ្នកតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិឲ្យផ្ទាល់ក្តីប៉ុន្តែក្រុមបាតកោដែលជាអ្នកចូលរួមធ្វើបាតកម្មរហូតដល់វាយធ្វើបាបអ្នកតំណាងរាស្ត្រ2នាក់ឲ្យរងរបួសធ្ងន់នោះបានអះអាងថាមេអង្គរៈរូបនេះជាអ្នកបញ្ចេញក្រុមកងអង្គរៈឲ្យប្រព្រឹត្តអំពើហិង្សាបាតកោចូលរួមធ្វើបាតកម្មកាលពីឆ្នាំ2015និងអ្នកបើកឡានដឹកបាតកោបានអះអាងស្រដៀងគ្នាថាបាតកម្មនោះគឺបានរៀបចំយ៉ាងត្រឹមត្រូវពីក្រុមកងអង្គរៈដែលស្ថិតនៅក្នុងការគ្រប់គ្រងរបស់លោកហ៊ីងប៊ុនហៀងបាតកោម្នាក់នៅក្នុងចំណោមបាតកោរាប់ពាន់នាក់ដែលបានចូលរួមធ្វើបាតកម្មនៅខាងមុខរដ្ឋសភាធ្លាប់បានប្រាប់អាស៊ីសេរីឲ្យដឹងដោយសុំមិនបញ្ចេញឈ្មោះថា
លោកត្រូវបានមេអង្គរៈម្នាក់បញ្ជូនឲ្យមកប្រជុំនៅបន្ទាយទួលកសាំងមុនពេលចេញដំណើរទៅធ្វើបាតុកម្មលោកថានៅមុនពេលចូលទៅដល់ក្នុងបន្ទាយលោកឃើញមានអង្គរៈជាច្រើនស្លៀកពាក់ជាប្រជាពលរដ្ឋធម្មតាត្រៀមចេញធ្វើបាតុកម្មហើយនៅមុនពេលចេញដំណើរទៅខាងមុខរដ្ឋសភាគេបានចែកបាយឲ្យម្នាក់មួយកញ្ចប់ម្នាក់មួយកញ្ចប់មានរងំគេគេជាអ្នកហៅទៅគេហៅថាបងបងប្អូនរបស់គេចុះពីឡានទៅមុខរដ្ឋសភាអញ្ចឹងទៅបងហើយអ្នកដែលស្រែកអ្នកដែលអីហ្នឹងគឺសិតតែក្រមរបស់គេមានក្រមរបស់គេស្រែកហ្នឹងមកពួកខ្ញុំដូចជាកូនអុកសម្រាប់តែគេប្រើឲ្យថាមានតែគ្នាជំនាញតាមមនុស្សឲ្យបានច្រើនហ្នឹងមកបរិសុទ្ធដែលបានចូលរួមធ្វើប្រតិកម្មរូបនេះឲ្យដឹងទៀតថាលោកមិនមែនជាសមាជិកនៃក្រមអង្គរៈរបស់លោកហេងប៊ុនហៀងទេប៉ុន្តែលោកជាសកម្មជនគណបកប្រជាជនកម្ពុជាម្នាក់នៅខេត្តកណ្ដាលលោកថាអាញាធរនៅមូលដ្ឋានរបស់លោកជាអ្នករៀបចំឲ្យលោកបានចូលរួមនៅក្នុងការទៀមទាត់នៅមុខរដ្ឋសភានោះយុវជនរូបនេះរៀបរាប់ទៀតថានៅពេលដែលបាតកម្មបានបញ្ចប់និងបានវាយប្រហារទៅលើអ្នកដំណើររាជការបាសង្គ្រោះជាតិរួចក្រុមបាតករទាំងអស់គ្នាត្រូវបានគេប្រាប់ឲ្យឡើងឡានត្រឡប់ទៅវិញហើយនៅពេលធ្វើដំណើរមកដល់ក្រុងតាខ្មៅឡាននោះបានឈប់ចតនៅខាងមុខសន្តាគារមួយហើយមានបុរសម្នាក់កាន់វត្ថុតាក់ទងឬហៅថាអាយកូមនៅក្នុងដៃផងនោះបានផ្ដល់ប្រាក់ឲ្យបាតករម្នាក់20,000 រៀលដោយឡែកជនដៃដល់ដែលបានវាយអ្នកដំណើររាជដល់ផ្ទាល់មិនបានឈរនៅមុខសន្តាគារនោះដោយបាតករដទៃទៀតឡើយដោយជននោះបានចូលទៅក្នុងសន្តាគារឡាននោះទីចេញមកវិញគេជិះតាមផ្លូវជាតិ1វាងតាមថៃហើយកន្លែងទៅបន្ទាយវិញមុនចូលបន្ទាយគេចូលទៅស្ថានីយ៍មួយនៅជិតសពគេមានរង្វាន់គេចែកថវិកាម្នាក់20,000បរិសុទ្ធជាបាតកករដដាលនោះបានប្រាប់ទៀតថាបាតុកម្មដែលឈានទៅដល់ការប្រព្រឹត្តអំពើហិង្សាដល់កំរោលទៅលើអ្នកដំណើររាជការបាសង្គ្រោះជាតិគឺលោកគង់សុភានិងលោកញយចម្រើនឲ្យរងរបួសធ្ងន់ស្ទើរបាត់បង់ជីវិតនោះមានការរៀបចំដោយកងអង្គរៈរបស់លោកហ៊ុនសែនចំណែកក្រុមអ្នកបើកឡានដឹកក្រុមបាតុករវិញក៏បានឲ្យដឹងដែរថាពួកគាត់បានដឹកក្រុមកងអង្គរៈជិត200នាក់ចេញពីបន្ទាយនៅក្រុងតាខ្មៅដើម្បីចូលរួមធ្វើបាតកម្មនៅខាងមុខរដ្ឋសភាកាលពីឆ្នាំ2015ដែលជាបាតកម្មប្រឆាំងនឹងលោកកំសខាប្រធានគណៈបកសង្គ្រោះជាតិដែលកាលនោះលោកជាអនុប្រធានទី1នៃរដ្ឋសភាម្ចាស់ឡានឈ្នួលទាំងនោះលើកឡើងថាកងអង្គរៈរបស់លោកហ៊ុនសែនទាំងនោះស្លៀកពាក់ស៊ីវិលបន្លំខ្លួនជាពលរដ្ឋធម្មតាដែលពួកគាត់ដឹកចេញពីបន្ទាយឈ្មោះថាបញ្ជាការដ្ឋានកងអង្គរៈសម្ដេចហ៊ុនសែនឬហៅថាបន្ទាយពងលឿងស្ថិតនៅក្នុងភូមិព្រែកសំរោងសង្កាត់តាខ្មៅក្រុងតាខ្មៅសម្ដៅមកធ្វើបាតកម្មជាមួយអ្នកគាំទ្រគណបកប្រជាជនកម្ពុជារាប់ពាន់អ្នកផ្សេងទៀតអ្នកបើកបររថយន្តដឹកបាតកររបស់គណបកប្រជាជនកម្ពុជាម្នាក់ទៀតឲ្យដឹងដែរថាគេជួលឡានលោកឲ្យដឹកមនុស្សទៅធ្វើបាតកម្មក្នុងតម្លៃ40ដុល្លារក្នុងឡានមួយគ្រឿងលោកថាមុនដំបូងអ្នកជួលឡានប្រាប់ថាជួលលោកឲ្យដឹកមនុស្សទៅប្រជុំប៉ុន្តែដល់ថ្ងៃកំណត់ទើបលោកដឹងថាគេឲ្យដឹកក្រុមកងអង្គរៈទាំងនោះចេញពីបន្ទាយដើម្បីឲ្យទៅធ្វើបាតកម្មនៅមុខរដ្ឋសភាអ្នកបើកបររថយន្តរូបនោះបន្តថាពេលទៅដល់បន្ទាយលោកឃើញកងអង្គរៈទាំងនោះដៃកាន់ដំបងបដានិងអ្នកខ្លះទៀតកាន់ដុំថ្មនៅនឹងដៃជាស្រេចនេះអង្គរៈនៅពងលឿងគេហ៊ានទៅអស់មិនជំនឿតែនៅក្នុងនោះបាទបងស្មេងសាយសាយឲ្យតែទាំងចុងចុងដែរជាតាមចោះតែជីវើតែនេះទៅបាយបាយតែធម្មតាបាយធានមកប្រអប់មកប្រអប់សអសមកនេះវាសាសុខហើយចាំទៅទោះបីជាមានការលើកឡើងបែបនេះពីអ្នកចូលរួមធ្វើបាតកម្មនិងអ្នកបើកឡានដឹកបាតកករយ៉ាងណាក្តី
ក៏លោកហ៊ីងប៊ុនហៀងតែងតែបដិសេធមិនទទួលស្គាល់ថាកងអង្គការរបស់លោកបានចូលរួមនៅក្នុងការធ្វើបាតកម្មនិងបង្កអំពើហិង្សានៅខាងមុខរដ្ឋសភានោះឡើយប៉ុន្តែក្រោយមកមានការស្កោលទោសលើករណីប្រាហិង្សាលើអ្នកតំណាងរាជគណបក្សសង្គ្រោះជាតិជាបន្តបន្ទាប់រួមទាំងមានការអំពាវនាវពីលោកហ៊ុនសែនឲ្យជន់ដៃដល់ចូលខ្លួនមកសារភាពទៀតផងទីបំផុតមានកងអង្គការរបស់លោកហ៊ុនសែន3នាក់ចេញមកសារភាពទី1ឈ្មោះចាយសរិទ្ធទី2ឈ្មោះម៉ៅហឿននិងទី3ឈ្មោះសុតវណ្ណីបានចេញមុខមកសារភាពកាលពីខែវិច្ឆិកាឆ្នាំ2015ក្រោយពីសារភាពពួកគេត្រូវបានសាលាដំបងក្រុងភ្នំពេញសម្រាប់ផ្ដន់ទោសឲ្យជាប់ពន្ធនាគាររយៈពេល4ឆ្នាំប៉ុន្តែការអនុវត្តទោសនោះបានតែ1ឆ្នាំទេក្រោមបទចោទថាបានប្រព្រឹត្តអំពើហិង្សាមានស្ថានទម្ងន់ទោសលើក្រុមអ្នកដំណើររាជពួកគេទាំង3នាក់ត្រូវបានដោះលែងឲ្យមានសេរីភាពមកវិញកាលពីថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2016ក្រោយពីតុលាការសម្រេចផ្ជួសទោសដែលនៅសល់ចំនួន3ឆ្នាំទៀតជាងនេះទៅទៀតបើទោះបីជាស្ថិតនៅក្នុងស្ថានភាពផ្ជួសទោសអ្នកទាំង3ក៏ដោយក៏លោកហ៊ុនសែនបានចេញអនុក្រឹត្យដំឡើងឋានន្តរស័ក្តិដល់លោកសុតវណ្ណីនិងលោកម៉ៅហឿនពីឋានៈវរៈសេនីយ៍ទោទៅជាវរៈសេនីយ៍ឯកចំណែកឈ្មោះចាយសរិទ្ធត្រូវបានលោកហ៊ុនសែនស្នើទៅអង្គព្រះមហាក្សត្រឲ្យចេញព្រះរាជក្រឹត្យដំឡើងឋានន្តរស័ក្តិពីវរៈសេនីយ៍ឯកទៅជាឧត្តមសេនីយ៍ត្រីសហរដ្ឋអាមេរិកាពីពេលថ្មីៗនេះបានដាក់មេកងអង្គរៈលោកហ៊ុនសែនគឺលោកហ៊ីងប៊ុនហៀងជាបុគ្គលទី1នៃក្រុមមន្ត្រីរបបលោកហ៊ុនសែនទៅក្នុងបញ្ជីខ្មៅតែត្រូវបង្កកទ្រព្យសម្បត្តិនិងហាមឃាត់ពាណិជ្ជករក្រុមហ៊ុនអាមេរិកមិនឲ្យតាក់ទងរកស៊ីជាមួយលោកហ៊ីងប៊ុនហៀងនោះទៀតផងសហរដ្ឋអាមេរិករកឃើញថាលោកហ៊ីងប៊ុនហៀងដែលជាមនុស្សចំណិតរបស់លោកហ៊ុនសែនរូបនេះបានជាប់ពាក់ព័ន្ធនឹងអំពើហិង្សាក្នុងការបង្ក្រាបលើក្រុមអ្នកតវ៉ានិងសកម្មជនគណបក្សប្រឆាំងដូចជាការបោកគ្រាប់បែកទៅលើក្រុមអ្នកតវ៉ាអហិង្សាកាលពីឆ្នាំ1997ដែលធ្វើឲ្យស្លាប់និងរបួសមនុស្សជាច្រើនអ្នករួមទាំងរបួសជនជាតិអាមេរិកមួយរូបផងដែរជាងនេះទៅទៀតលោកហ៊ីងប៊ុនហៀងបានរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរក្នុងរយៈពេលជាច្រើនឆ្នាំចុងក្រោយនេះរួមមានអំពើហិង្សាកាលពីឆ្នាំ2013នៅក្បែរវត្តភ្នំនៅអំពើហឹងសាវាយដំអ្នកតំណាងរាជគណបកប្រឆាំង2រូបនៅខាងមុខរដ្ឋសភាកាលពីឆ្នាំ2015ខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបានលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីអ្នកវិភាគកំពុងព្រួយបារម្ភអំពីបញ្ហាវិបត្តិនយោបាយថ្មីមួយទៀតដែលអាចនឹងកើតមានឡើងនៅកម្ពុជានាពេលខាងមុខនេះដោយសារតែភាពច្របូកច្របល់ជុំវិញដំណើរការបោះឆ្នោតបច្ចុប្បន្នដ៏ចម្រូងចម្រាសបែបនេះបាទលោកមុងណារ៉េតរីកាព័ត៌មាននេះពីរដ្ឋធានី Washington អ្នកវិភាគនយោបាយលោកបណ្ឌិតឡាម៉ងហៃមើលឃើញនៅភាពចម្រូងចម្រាសដ៏ធំមួយដែលកំពុងតែធ្វើឲ្យប្រជាពលរដ្ឋដែលគាំទ្រគណៈបកកណ្ដាលអំណាចនិងបកប្រឆាំងបែកបាក់គ្នាយ៉ាងខ្លាំងដែលនឹងឈានទៅរកស្ថានភាពលំបាកបំផុតមួយទៀតនៃវិបត្តិនយោបាយបន្ថែមថ្មីមួយដោយសារតែបកកណ្ដាលអំណាចប្រឹងជំរុញឲ្យមានការបោះឆ្នោតមួយដែលគ្មានវត្តមានគណៈបកប្រឆាំងស្របពេលដែលគណៈបកប្រឆាំងឯនោះវិញមិនទទួលជោគជ័យក្នុងការប្រឹងជំរុញឲ្យមានវត្តមានបកនេះចូលរួមនៅក្នុងការបោះឆ្នោតនាពេលខាងមុខការដែលរបបលោកហ៊ុនសែនផាត់បកប្រឆាំងចោលមិនឲ្យចូលរួមបោះឆ្នោតបែបនេះទើបធ្វើឲ្យបកនេះផ្ដាំធ្វើយុទ្ធនាការអំពាវនាវឲ្យប្រជាពលរដ្ឋកុំទៅបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាប្រការនេះធ្វើឲ្យលោកបណ្ឌិតឡាមងហៃចាត់ទុកថាការបោះឆ្នោតខាងមុខនេះមិនមែនជាការបោះឆ្នោតដើម្បីប្រយោជន៍ជាតិនិងប្រជាពលរដ្ឋម្ចាស់ឆ្នោតនោះទេក៏ប៉ុន្តែជាការបោះឆ្នោតដើម្បីក្រាញអំណាចបុគ្គលនិងបកប៉ុណ្ណោះការបោះឆ្នោតបែបនេះ
គឺគ្រាន់តែជាការស្ទាបស្ទង់មតិប្រជាពលរដ្ឋឲ្យដឹងថាតើមានចំនួនពលរដ្ឋប៉ុន្មានភាគរយដែលមិនពេញចិត្តទៅនឹងគណៈបកកណ្ដាលអំណាចដែលរំលាយគណៈបកប្រឆាំងអញ្ចឹងក៏ថាអាចអាចបោះចោលមានជាបោះចោលជ្រើសរើសសមាជិកទេក៏ទៅជាបោះចោលប្រជាប្រទេសអំពីសហការតើអាចទៅបោះចោលឬមិនបោះចោលកាលណាដាក់ចូលរួមបោះចោលតិចគឺមានយ៉ាងម៉េចមិនថាប្រជាបរតមិនស្គាល់ទៅរបបប្រមាថៈនិងរបបនេះទាំងមូលហើយគេអតិចច្រើននេះយ៉ាងម៉េចដល់ពេញឆ្នាំទៅអត្រាចូលរួមបោះចោល 90% ហើយបើចុះមក50ឬក្រោម 50% នេះអាហ្នឹងគឺថាមានន័យថាប្រជាបរតបដិសេធចោលការបោះចោលនឹងអត់ចូលរួមស្របពេលដែលគ្មានបកប្រឆាំងចូលរួមនៅក្នុងការបោះឆ្នោតលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីសាធារណៈនៃរបបរបស់លោកកំពុងសម្រុកចេញឃោសនារកសម្លេងឆ្នោតឲ្យបកកាន់អំណាចមុនរដូវកាលការធ្វើបែបនេះរងការរិះគន់យ៉ាងខ្លាំងថាកំពុងរំលោភច្បាប់បោះឆ្នោតនិងច្បាប់ស្ដីពីសហលក្ខន្តិកៈមន្ត្រីរាជការស៊ីវិលដោយសារតែប្រញាប់រុះរាន់ចេញឃោសនានិងការបំពានទូនាទីមន្ត្រីរាជការសាធារណៈលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រឹងចេញឃោសនារកសម្លេងឆ្នោតគ្រប់ច្រកល្ហកជាពិសេសការអំពាវនាវឲ្យកម្មកររោងចក្របោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជារៀងរាល់លើកដែលលោកចោះជួបកម្មករតាមរោងចក្រមិនតែប៉ុណ្ណោះលោកហ៊ុនសែនយកតួនាទីជានាយរដ្ឋមន្ត្រីដែលសម្រាប់បម្រើប្រជាពលរដ្ឋគ្រប់រូបទៅឃោសនាឲ្យប្រជាពលរដ្ឋគូសលេខ20លើសន្លឹកឆ្នោតដែលជាលេខរៀងរបស់គណៈបកលោកទៅវិញមន្ត្រីរាជការសាធារណៈដែលជាសមាជិកបកកណ្ដាលអំណាចក៏ហ៊ានអំពាវនាវឲ្យប្រជាពលរដ្ឋបោះឆ្នោតឲ្យគណៈបករបស់ខ្លួនទាំងក្នុងទួលនីតិបម្រើរដ្ឋមិនត្រូវបម្រើបកក៏ដោយច្បាប់ស្ដីពីសហលក្ខន្តិកៈមន្ត្រីរាជការស៊ីវិលជំពូកទី5មាត្រា37ចែងច្បាស់អំពីអភិជាក្រតិភាពរបស់មន្ត្រីរាជការសាធារណៈរួមទាំងនាយករដ្ឋមន្ត្រីផងដែលច្បាប់ហាមឃាត់ដាច់ខាតមិនឲ្យប្រើប្រាស់មុខងាររបស់ខ្លួននិងសម្ភារៈរបស់រដ្ឋដើម្បីបម្រើសកម្មភាពនយោបាយរបស់បកនោះឡើយការប្រព្រឹត្តផ្ទុយទៅនឹងមាត្រានេះចាត់ទុកថាជាកំហុសនិងការឆ្គាំឆ្គងក្នុងវិជ្ជាជីវៈចំណែកឯច្បាប់បោះឆ្នោតក៏ហាមឃាត់មិនឲ្យឃោសនារកសម្លេងឆ្នោតនៅមុនថ្ងៃនៃយុទ្ធនាការឃោសនាបោះឆ្នោតនោះដែរសម្រាប់ការបោះឆ្នោតជាតិអាណត្តិនេះថ្ងៃយុទ្ធនាការឃោសនាបោះឆ្នោតមិនទាន់មកដល់នៅឡើយទេព្រោះថ្ងៃឃោសនាពិតប្រាកដគឺចាប់ពីថ្ងៃទី7ដល់ថ្ងៃទី27ខែកក្កដាឯណោះទោះជាយ៉ាងនេះក្តីលោកបណ្ឌិតឡាំម៉ុងហៃអះអាងថាទម្លាប់រំលោភច្បាប់បែបនេះគឺមិនមែនជារឿងអ្វីថ្មីនោះឡើយអញ្ចឹងបើទម្លាប់អញ្ចឹងគឺវាបានធ្វើអាយុមហាយហូចយើងអត់មានអ្នកណាតវ៉ាអីទេបានតែត្រង់ចេះទេអាទម្លាប់តែថ្មីនោះទេគឺដូចជាមានការច្បងច្បល់ហើយយកអាតួនាទីរបស់ខ្លួននេះគូសាប្រដៅប្រដៅនេះគឺព្រោះចិត្តតែធ្វើអញ្ចឹងទៅច្បងច្បល់អស់ទៅគឺយកតួនាទីរបស់ខ្លួននេះឲ្យជាសកម្មភាពឲ្យទៅគូសារបស់ឆ្នោតហើយនេះវាខុសបាទបើមិនខុសច្បាប់ទៅខុសនឹងស្វាដីនៃគូការវិជ្ជាជីវៈឬក៏គូការពាក់ព័ន្ធនឹងការរៀបចំបោះឆ្នោតសេរីយុត្តិធម៌ដែរក៏ប៉ុន្តែមន្ត្រីនាំពាក្យរបបលោកហ៊ុនសែនគឺលោកផៃស៊ីផានអះអាងថាគ្មានច្បាប់ឯណាហាមឃាត់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនមិនឲ្យឃោសនារកសម្លេងឆ្នោតសម្រាប់បកខ្លួនឯងនោះឡើយព្រោះលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីផងនិងជាប្រធានបកកាន់អំណាចផងតែពេលដែលលោកមានប្រសាសន៍លើកទៅការពៀបបះហេតុបកខ្លួនជាទូនាទីរបស់នាយករដ្ឋមន្ត្រីបាទអានេះសួរខាងកោចបោតែគេយល់ឃើញយ៉ាងម៉េចគេឆៃវាមិនអាចជារឿងកោចបោអាស៊ីសេរីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យកោចបោគឺលោកដឹមសវណ្ណរំបាននៅឡាយទេកាលពីថ្ងៃទី21ខែមិថុនាម្សិលមិញនេះទោះខិតខំព្យាយាមទូរស័ព្ទទៅលោកជាច្រើនសារតែគ្មានអ្នកទទួល
បើទោះជាយ៉ាងនេះក្តីលោកធ្លាប់អះអាងប្រាប់អាស៊ីសេរីថាការឃោសនារកសម្លេងឆ្នោតនៅក្រៅរង្វង់ថ្ងៃយុទ្ធនាការឃោសនាបោះឆ្នោតមិនមែនជាការទទួលខុសត្រូវរបស់ស្ថាប័នកជបនោះឡើយបន្ថែមទៅលើការបំផ្លាញឆន្ទៈរាជម្ចាស់ឆ្នោតដោយសារតែរបបលោកហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិដែលមានអ្នកគាំទ្ររហូតដល់ជិត 44% ឬក៏ជាង3លានអ្នកនោះរបបលោកហ៊ុនសែនបែរជាខិតខំប្រឹងប្រែងយ៉ាងខ្លាំងនិងធ្វើរឿងដែលមិនធ្លាប់ធ្វើពីមុនជាច្រើនរួមទាំងការដែលប្រធានកជបចុះជួបគ្រូបង្រៀនតាមខេត្តដើម្បីអប់រំអំពីការបោះឆ្នោតការអំពាវនាវឲ្យពលករចំណាក់ស្រុកមកចូលរួមបោះឆ្នោតការអនុញ្ញាតឲ្យកម្មកររោងចក្រឈប់សម្រាក3ថ្ងៃដោយមានប្រាក់ខែដើម្បីអាចទៅបោះឆ្នោតបាននិងការឲ្យក្រុមហ៊ុនទូរស័ព្ទចល័តផ្សាយសារអំពាវនាវឲ្យប្រជាពលរដ្ឋចេញទៅបោះឆ្នោតជាដើមមន្ត្រីខ្លាំមើលការបោះឆ្នោតចាត់ទុកការខិតខំប្រឹងប្រែងដែលមិនធ្លាប់មាននេះថាជាការបំបែកអេតតកម្មថ្មីមួយនៅកម្ពុជាក្នុងការងារបោះឆ្នោតមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់អង្គការ Conference លោកកនសវាងយល់ឃើញថាការខំប្រឹងយ៉ាងណាឲ្យប្រជាពលរដ្ឋចេញទៅបោះឆ្នោតឲ្យបានច្រើននេះគឺប្លែកខ្លាំងត្រង់ថាកន្លងមកបើទោះបីជាអង្គការសង្គមស៊ីវិលនិងបកប្រឆាំងប្រឹងប្រែងឲ្យកជបនិងរដ្ឋាភិបាលធ្វើយ៉ាងណាស្រួលឲ្យពលករចំណាក់ស្រុកបានចុះឈ្មោះបោះឆ្នោតឲ្យបានច្រើនក៏សំណើនេះមិនត្រូវបានយកចិត្តទុកដាក់នោះដែរទើបតែពេលគ្មានវត្តមានគណៈបក្សសង្គ្រោះជាតិបែរជាមានការយកចិត្តទុកដាក់ខ្លាំងខ្លាចពលករចំណាក់ស្រុកមិនមកបោះឆ្នោតបែបនេះទៅវិញទោះជាយ៉ាងនេះក្តីលោកកនសវាងយល់ឃើញថាមិនថារបបលោកហ៊ុនសែនខំប្រឹងប្រែងអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតយ៉ាងណានោះទេក៏ចំនួននៃការចូលរួមនោះបើឧបមាថាវាមានច្រើនក៏មិនប្រកាសថាឆ្លុះបញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋពិតប្រាកដនោះដែរព្រោះមានកត្តាភ័យខ្លាចនិងរងការគំរាមកំហែងជាច្រើនពាក់ព័ន្ធទៅនឹងការមិនទៅបោះឆ្នោតនេះចង់មិនចង់ឆន្ទៈប្រជាពលរដ្ឋនឹងទទួលរងបញ្ហាហើយហើយអាបញ្ហានឹងហើយដែលគេមើលឃើញណាស់គឺបីថាបើច្រើនបើប៉ុណ្ណាក៏ដោយគូវានៅតែមិនអាចទទួលយកដល់លំនាំនៃសិទ្ធិជាតិសេរីដោយដូចលំទូលាយដែរតកតងរឿងបាយកាយបាយតែកម្រៀងកំហែងការទិញសង្កត់ការបខិតខំប្រជាពលរដ្ឋដាក់ទៅបោះឆ្នោតដែរទេអញ្ចឹងតែច្រើនវាផ្អែកទៅលើនៅស្ថានភាពរបស់ទៀតទោះជាមានការអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតនិងការធ្វើយុទ្ធនាការឃោសនារកសម្លេងឆ្នោតខុសរដូវកាលយ៉ាងសន្ធាប់របស់លោកហ៊ុនសែននិងមន្ត្រីរាជការដែលជាមន្ត្រីបកកាន់អំណាចផងយ៉ាងណាក្តីក៏អង្គការឃ្លាំមើលការបោះឆ្នោតធំធំរួមទាំងអង្គការដំឡាភិបកម្ពុជាផងសុទ្ធតែបានប្រកាសធ្វើពហិការនិងមិនដាក់អ្នកសង្កេតការបោះឆ្នោតនោះទេដោយសារតែស្ថានភាពនយោបាយអាប់អួរខ្លាំងពេកចំណែកឯសហគមន៍អន្តរជាតិឯណោះវិញក៏បានចាត់ទុកការបោះឆ្នោតខាងមុខនឹងមិនអាចប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ហើយក៏មិនអាចឆ្លោះបញ្ចាំងពីឆន្ទៈពលរដ្ឋម្ចាស់ឆ្នោតបាននោះឡើយខ្ញុំបាទឈ្មោះណារ៉េតអាស៊ីសេរីរដ្ឋធានី Washington បាទសំភារបានលោកនាងព្រៃមនៈស្ដាប់ជាទីមេត្រីគណៈបកផ្នែកក្រោកឈរលំដាប់លេខរៀងទី5នៅក្នុងសន្លឹកឆ្នោតសម្រាប់ការបោះឆ្នោតសកលថ្ងៃទី29ខែកក្កដាខាងមុខនេះប្រធានគណៈបកនេះគឺលោកសុកសវណ្ណវឌ្ឍនាសាប៊ុងដែលមានឈ្មោះនៅតាមបណ្ដាញសង្គម Facebook ហៅថាវីលៀមឈៀងអះអាងថាគណៈបករបស់លោកគ្មានសង្ឃឹមក្នុងការទទួលបានជ័យជំនះពីការបោះឆ្នោតខែកក្កដាខាងមុខនេះឡើយដោយសារតែគណៈបករបស់លោកបង្កើតឡើងដើម្បីដោះស្រាយបញ្ហាប្រឈមនានារបស់ពលរដ្ឋទោះជាយ៉ាងណាក៏ដោយលោកប្រមានថាគណៈបករបស់លោកនឹងធ្វើពហិការការបោះឆ្នោតនៅពេលខាងមុខនេះប
្រសិនបើសកម្មភាពរបស់ស្ថាប័នរៀបចំការបោះឆ្នោតមានភាពមិនប្រក្រតីណាមួយនោះកើតមានឡើងបាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់លោកតាំងសារដាជាមួយប្រធានគណៈបកផ្នែកក្រៅគឺលោកសុកសវណ្ណវឌ្ឍនាសបុងជុំវិញការលើកឡើងអំពីយុទ្ធសាស្ត្រនិងគោលនយោបាយមួយចំនួនរបស់គណៈបកមួយនេះដែលកំពុងតែត្រៀមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតខាងមុខនេះបាទជំរាបសួរលោកសុកសវណ្ណវឌ្ឍនាសបុងបាទបាទនេះគឺលោកតាំងសារដាបាទតើមូលហេតុអ្វីដែលបានជាគណៈបករបស់លោកសម្រេចចិត្តចូលរួមនៅក្នុងការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខនេះបាទចំពោះការសម្រេចចិត្តរបស់គណៈបកផ្នែកក្រោបដែលបានដាក់បេក្ខជនចូលរួមក្នុងការបោះឆ្នោតមាននីតិកាលទី6ថ្ងៃទី29ខែកក្កដានេះមកពីគណៈបកផ្នែកក្រោបស្វែងយល់ថានៅគណៈបកទី1នេះដែលកម្ពុជានិងប្រជាជនកម្ពុជារួមទាំងប្រជាពលរដ្ឋទាំងអស់កំពុងតែត្រូវការដំណាងរបស់ខ្លួនដើម្បីចូលធ្វើការដោះស្រាយបញ្ហារបស់ពួកគាត់ដើម្បីឲ្យពួកគាត់ទទួលបានផលតែដំណាងរបស់ខ្លួនបានទៅធ្វើការដោះស្រាយបញ្ហានានាដោយក្របច្បាប់នៅក្នុងរដ្ឋាភិបាលដូច្នេះការសម្រេចចិត្តរបស់គណៈបកផ្នែកក្រៅក្នុងការចូលរួមប្រគល់ប្រជែងមាននីតិការទី6នេះគឺដើម្បីមានឱកាសអរគុណបាទខ្លួនដែលប្រមូលផ្ដុំតែបញ្ញវន្តគឺច្រើនអរគុណគាត់ជំរុញឲ្យពួកគាត់អាចមានឱកាសក្នុងការចូលរួមរំរាយសង្គមទៀតគណៈបករបស់គណៈបករបស់លោកនោះបង្កើតនៅពេលណាដែរគណៈបកផ្នែកក្រៅបានព្រមផ្ដើមចាត់តាំងពីខែ4មកម្ល៉េះហើយព្រឹកចំនឹងបង្កើតពីផ្លូវការទៅទទួលការប្រកាសពីគណៈមហាទីគឺខែមុននេះឯងថ្ងៃតើលោកអាចបង្ហាញបានទេអំពីយុទ្ធសាស្ត្ររបស់គណៈបករបស់លោកក្នុងការចូលរួមប្រកួតប្រជែងនៅពេលខាងមុខនេះបាទគណៈបកផ្នែកក្រៅបដោតទៅលើគោលនយោបាយសំខាន់ពីរទី1គឺគោលនយោបាយទាក់ទងនឹងការយកទឹកដីដូចកោះត្រល់ដូចព្រំដែនដែលបានបាត់បង់ត្រឡប់មកវិញបាទហើយនឹងបណ្ដេញជនបន្តប្រវេសន៍ខុសច្បាប់ក្នុងរយៈពេល72ម៉ោងហើយគោលនយោបាយមួយទៀតដែលយើងចាត់ទុកថាជាគោលនយោបាយសំខាន់បំផុតនោះគឺយើងផ្លាស់ប្ដូរប្រព័ន្ធអប់រំដែលយើងផ្ដោតថាការផ្លាស់ប្ដូរសង្គមមួយគឺផ្អែកទៅលើបញ្ញវន្តក៏ដូចជាគុណធម៌មនុស្សប្រកបដោយចំណេះដឹងទៅជាការផ្លាស់ប្ដូរប្រកបកាលណាប្រទេសយើងមានគុណធម៌មនុស្សប្រកបដោយចំណេះដឹងច្រើនអនុគឺយើងមានដំណើរការនីតិរដ្ឋបានល្អហើយលទ្ធិប្រជាធិបតេយ្យយើងមានដំណើរការបានល្អហើយវាជាដែលនាំមកវិញយើងមានការផ្លាស់ប្ដូរពិតប្រាកដបាទគណៈបករបស់លោកតើមានសង្ឃឹមក្នុងការយកឈ្នះទៅលើគណៈបកប្រជាជនកម្ពុជាដែលកាន់អំណាចដល់យូរឆ្នាំហើយនេះបានទេគណៈបកមួយនេះក៏មានសមាជិកនៃមន្ត្រីរបស់ខ្លួនហ្នឹងធ្វើការពេញស្ថាប័នរៀបចំការបោះឆ្នោតតែម្ដងហ្នឹងបាទតើលោកសង្ឃឹមថាលោកនឹងអាចទទួលបានយកជ័យជំនះទាំងអស់ហ្នឹងបានទេគណៈបកផ្នែកការទីតមួយដែលគេតែបង្កើតមិនមែនតើហើយបើនិយាយពីភាសាក្នុងការចូលរួមប្រឡូកតែនយោបាយគឺទីទួលពីគណៈបកប្រជាជនកម្ពុជាដែលគាត់មានបទពិសោធន៍នយោបាយយូរឆ្នាំមកហើយហើយចំពោះក្តីសង្ឃឹមថាយើងនឹងអាចធ្វើគូប្រកួតនេះវាមិនមែនជាក្តីការសំខាន់ទេសម្រាប់គណៈបកផ្នែកក្រៅពួកគណៈបកផ្នែកក្រៅក្នុងការគណៈបកនយោបាយដើម្បីចូលរួមក្នុងការជួយស្ថាបនាសង្គមជាតិអញ្ចឹងមួយយើងមើលអំពីស្ថានភាពបច្ចុប្បន្ននេះគណៈបកផ្នែកក្រៅទៅជាគណៈបកទៅកើហើយយើងមិនអាចស្ទាំមានលទ្ធភាពក្នុងការគ្រប់គ្រងណាមួយឈានទៅដល់ការប្រកួតប្រជែងស្មើជាមួយនឹងគណៈបកប្រជាជនកម្ពុជាទេហើយប៉ុន្តែយ៉ាងណាក្តីលក្ខខណ្ឌរបស់ពួកយើងទោះជាយើងឈ្នះឬមិនឈ្នះអ្វីក៏ដោយប៉ុន្តែយើងបង្ហាញពីទួលចំហនិងខន្តិរបស់យើងថាយើងបានតស៊ូមតិនឹងអតិបត្តិតាមដំណើរណាមួយពិសេសឡើងណានៅក្នុងរដ្ឋាភិបាល
ហើយធ្វើការអនុម័តច្បាប់នេះច្បាប់នេះតាក់ទល់ផលប្រយោជន៍ពីបរិបទនេះបាទបើទោះបីជាមិនមានសង្ឃឹមក្នុងការយកឈ្នះទៅលើគណៈបកប្រជាជនកម្ពុជាក៏ដោយប៉ុន្តែដោយថាកន្លងមកមានការលើកឡើងក៏ដូចជាមានការរិះគន់នានាថាគណៈបកតូចតាចដែលចូលរួមនៅក្នុងការប្រកួតប្រជែងនៅក្នុងថ្ងៃទី29ខែកក្កដាខាងមុខនេះគឺគ្រាន់តែជាការចូលរួមដើម្បីលម្អទៅលើដំណើរការបោះឆ្នោតបែបបង្គ្រប់កិច្ចរបស់លោកហ៊ុនសែនដែលបានរចនាឡើងតាមរយៈការទាត់ចោលនៅគណៈបកសង្គ្រោះជាតិដែលជាគណៈបកដែលមានកម្លាំងប្រហាក់ប្រហែលក្នុងការប្រកួតជាមួយនឹងគណៈបករបស់លោកហ៊ុនសែនហ្នឹងបាទតើលោកមានប្រតិកម្មយ៉ាងណាដែរជុំវិញការលើកឡើងនេះចំពោះការចាត់ទុកគណៈបកទាំងអស់ថាជាគណៈបកអំពើលំពេកគណៈបកមកគ្រប់កិច្ចឬគណៈបកលំអសូមច្បាស់ការចាត់ទុកបែបនេះវាជាការកំណត់នេះមកលើអ្នកនយោបាយផ្សេងៗទៀតព្រោះក្នុងនាមថាគណៈបកគឺគេអត់មានទឹកថាទូឬក៏ធំឬក៏អ្នកគ្រប់គ្រងទឹកឬក៏ច្រើនដែលហៅថាគណៈបកគឺស្ទឹកស្មើគ្នានៅក្នុងទីលាននយោបាយនៅលើទឹកទីកតាយតែការនិយាយបែបនេះវាជាការបន្តិចបង្អាក់ទៅយើងមិនអាចនិយាយលម្អាយថាអ្នកណាស្នាហាទៀតអ្នកណាមិនស្នាទៀតទេវាអាស្រ័យទៅលើទង្វើនៃការអនុវត្តផ្ទាល់អាចារ្យបាននេះហាក់ដូចជាបិទមិនទាន់មិនអនុញ្ញាតឲ្យគេមានឱកាសក្នុងការបង្ហាញសមត្ថភាពរបស់គេក្នុងការបម្រើជាតិបម្រើប្រជាជនបាទតើលោកយល់យ៉ាងណាដែរចំពោះការដែលដូចថាប្រសិនបើគណៈបកណាមួយឈ្នះទៅលើគណៈបកប្រជាជនកម្ពុជាហើយក្រោយមកគណៈបកប្រជាជនកម្ពុជាអាចរំលាយគណៈបកនោះបានហើយយកអាសនៈទាំងអស់នោះទៅឲ្យគណៈបកដទៃទៀតដែលប្រជាជនមិនបោះឆ្នោតឲ្យនឹងប្រសិនបើគណៈបករបស់លោកឬក៏គណៈបកដទៃទៀតទទួលជ័យជំនះនៅក្នុងការបោះឆ្នោតនៅពេលខាងមុខនោះតើលោកមានការភ័យខ្លាចដែលគណៈបកប្រជាជនកម្ពុជានឹងយកអាសនៈទាំងអស់នេះទៅចែកឲ្យគណៈបកដទៃដែលប្រជាពលរដ្ឋមិនបោះឆ្នោតឲ្យដូចដែលគណៈបកសង្គ្រោះជាតិថាធ្លាប់មានបទពិសោធន៍កន្លងមកហើយនឹងដែរទេបាទចំពោះការព្រៃខ្លាចវាជារឿងមួយប៉ុន្តែចំពោះខាងតែកយើងមិនអាចថាព្យាករថាប៉ុណ្ណឹងតែគណៈតែកយើងនឹងត្រូវបានរំលាយឬមិនរំលាយទេបាទប៉ុន្តែបើសិនជាក្នុងលក្ខខណ្ឌគណៈតែកយើងត្រូវបានរំលាយដែរយុតិធម៌យើងច្បាស់ជាមិនអត់ដៃឈរមើលហើយស្រ័យពីក្រៅទៅវិញយើងច្បាស់ជាគៀងគរឲ្យអ្នកគ្រប់គ្រងរបស់យើងជាបរិបទនៃគាត់បោះឆ្នោតដល់យើងហើយត្រូវគេយកខាងតែកនេះទៅបាត់គៀងគរដើម្បីឲ្យគាត់ធ្វើការតវ៉ាដោយសន្តិវិធីវាមិនមែនគ្រាន់តែស្រ័យទេអបដៃចូលមើលឲ្យយើងស្រ័យវាថាយុតិធម៌អានេះវាមិនត្រឹមត្រូវប៉ុន្តែគ្មានជំរឿនអ្វីផ្សេងទេការទីណាតើលោកមានការទប់ទល់យ៉ាងណាដែរប្រសិនបើមានបញ្ហានេះកើតឡើងមែនហើយថាតើច្បាប់បោះឆ្នោតដែលធ្វើវិសោធនកម្មថ្មីដែលអាចរំលាយគណៈបកផ្សេងៗបានហ្នឹងតើលោកនឹងធ្វើការប្រឆាំងទៅលើច្បាប់ទាំងអស់នេះយ៉ាងណាដែរបាទចំពោះច្បាប់នេះយើងខ្ញុំសម្ដែងការមិនពេញចិត្តទេព្រោះវាមិនមែនសម្រាប់តែការឥន្ទ្រីគណៈបកសង្គ្រោះជាតិបានទេដោយលោកខាងការតាមតារាយើងគេថាការច្បាប់វារំលាយទៅបានតែគ្រប់តែបាក់ហ្នឹងប៉ុន្តែសំខាន់តែការគេគោលការណ៍ដែលគេរំលាយគណៈបកសង្គ្រោះជាតិដោយផ្អែកលើប្រធានគណៈបកសង្គ្រោះជាតិក៏មានទោសមានអីអញ្ចឹងទៅរីឯគណៈបកផ្សេងវាអត់ស្ដាប់ដោយបកបាត់គ្នាទេគណៈបកខ្លះថាមានប្រធានបកស្ដាប់មិនមានទោសមិនមានទៅអីអញ្ចឹងអ៊ីចឹងក៏មិនថាការមានអាការរំលាយណាប៉ុន្តែចំពោះការច្បាប់ដែលនឹងការរំលាយគណៈបកនេះគឺខ្ញុំពីផ្ទឹងគេថាពុំមានគណៈបកនយោបាយណាមួយពីក្រៅនេះគឺគ្រប់គ្រងទេបាទប៉ុន្តែបើលោកចូលរួមនៅក្នុងការបោះឆ្នោតមួយដែលមានច្បាប់គណៈបកនយោបាយដូច្នេះតើលោកមានទំនុកចិត្តដែរទេចំពោះការបោះឆ្នោតនៅពេលហ្នឹង
ខ្ញុំសួរថាក្នុងលទ្ធិប្រជាធិបតេយ្យទៅដោយហើយក៏ដែលមានការបោះឆ្នោតតាមត្រូវតែសួរថាបើសិនជាសង្គមមួយដែលទូទាំងទៅដល់បញ្ហាក្រៅពីជំរឹះមានតស៊ូអខណ្ឌតើហើយយើងចូលរួមទៅធ្វើការប្រគល់ប្រជែងដើម្បីយកខណ្ឌប្រជាពលរដ្ឋទៅដោះស្រាយនៅក្នុងសភាដែលក្រមច្បាប់ហើយយើងមានជំរឹះអ្វីផ្សេងទៀតទេព្រោះយើងអត់មានជំរឹះអ្វីផ្សេងទៀតទាំងអស់ក្រៅពីការចូលរួមបោះឆ្នោតការចូលរួមនឹងដើម្បីជាខែធ្វើឲ្យយើងមានឱកាសក្នុងការទៀងទីអ្វីដែលមិនត្រឹមត្រូវទៀងទីអ្វីដែលយើងយល់ថាវាអត់ស្មោះផលចំណេញរបស់ប្រជាជាតិរបស់ប្រជាប្រដ្ឋគឺយើងមានតែជំរឹះហ្នឹងឯងការពិតវាអត់មានជំរឹះអ្វីទាំងអស់បាទមានគណៈបកមួយចំនួនក្រុងនឹងធ្វើពហិការប្រសិនបើដំណើរការបោះឆ្នោតនេះធ្វើឡើងมันមានលក្ខណៈប្រក្រតីនៅពេលខាងមុខនេះសម្រាប់គណៈបករបស់លោកអាចនឹងត្រៀមធ្វើពហិការនឹងដែរទេបាទបើសិនជាយើងពិនិត្យឃើញថាចូលចូលបោះថ្មីដែលឥឡូវហ្នឹងក៏មានបច្ចេកទេសទទួលបានពីជប៉ុនហើយការគ្រប់គ្រងពីប្រទេសជាសហប្រជាជាតិដ៏ធំគឺជប៉ុនហ្នឹងមកគ្រប់គ្រងហើយនៅតែមានភាពមិនប្រក្រតីទៅលើលទ្ធផលរបស់ឆ្នោតទៅលើបញ្ហាបច្ចេកទេសមានមានបន្តទៀតរហូតដល់មានការរិះគន់ភាពក្នុងការរីកគុំខ្លាំងយើងនឹងអធិការណាក្នុងការធ្វើតែឯកការបន្តនេះយើងខិតនៅក្នុងការសិក្សាបាទបាទសូមអរគុណច្រើនលោកសុកសវណ្ណវឌ្ឍនាសាបុងដែលបានចំណាយពេលជាមួយនៅវិទ្យុអាស៊ីសេរីនៅពេលនេះបាទបាទបាទសូមអរគុណលោកយ៉ាងខ្លាំងបាទបាទលោកនាងកញ្ញាទើបបានស្ដាប់បទសម្ភាសរបស់លោកតាំងសារដានៃវិទ្យុអាស៊ីសេរីជាមួយនឹងប្រធានគណៈបកផ្នែកក្រោកលោកសុកសវណ្ណវឌ្ឍនាសាបុងឬវិលៀមឈៀងស្ដីពីយុទ្ធសាស្ត្រគណៈបកមួយនេះក្នុងការសម្រាប់ចូលរួមប្រគល់ប្រជែងនៅក្នុងការបោះឆ្នោតសកលនៅថ្ងៃទី29ខែកក្កដាខាងមុខនេះបាទជាបន្តទៅទីនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានបញ្ចប់ពលរដ្ឋខ្មែរនៅប្រទេសជប៉ុនសរសេរញត្តិដាក់ទៅរដ្ឋមន្ត្រីការបរទេសជប៉ុនលោកតារូកូណូដើម្បីទាមទារឲ្យរដ្ឋាភិបាលជប៉ុនបញ្ឈប់ការផ្ដល់ការឧបត្ថម្ភជាជំនួយថវិកាដល់ស្ថាប័នគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកូចបក្នុងញត្តិចុះថ្ងៃទី22ខែមិថុនាឆ្នាំ2018នេះពួកគេអំពាវនាវឲ្យរដ្ឋាភិបាលប្រទេសជប៉ុនជួយតម្រង់ទិសកម្ពុជាឲ្យវិលត្រឡប់មករកគន្លងប្រជាធិបតេយ្យឡើងវិញញត្តិដដែលនេះបន្តថាយើងជំរុញឲ្យរដ្ឋាភិបាលជប៉ុនពង្រឹងជំហររបស់ខ្លួនដើម្បីជំរុញឲ្យមានដំណើរការបោះឆ្នោតស្របច្បាប់មួយនៅកម្ពុជាតាមរយៈការអំពាវនាវឲ្យមានការដោះលែងលោកកឹមសុខា